នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ11កើតខែចេឆ្នាំរកានុប្បសៈពុទ្ធសករាជ2567ដែលត្រូវនៅថ្ងៃទី5ខែមិថុនាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅ គណៈបកសង្គ្រោះជាតិអះអាងថាទទួលបានសម្លេងឆ្នោតកើនឡើងជាង12ដងប៉ុន្តែចាត់ទុកបរិយាកាសនយោបាយសម្រាប់ការបោះឆ្នោតលើកនេះមានភាពអាក្រក់បំផុតកោចបងនិងប្រកាសលទ្ធផលបោះឆ្នោតឃុំសង្កាត់ជាផ្លូវការដោយចែកចែងជា3ដំណាក់កាលសមត្ថកិច្ចថាការមិនអោយប្រជាពលរដ្ឋនៅក្បែរការិយាល័យរបស់សិលឹកឆ្នោតគឺដើម្បីរក្សាសណ្ដាប់ធ្នាប់ ជនជាតិដើមភាគតិចនៅខេត្តស្ទឹងត្រែងបានទៅបោះឆ្នោតច្រើនជាងអាណត្តិមុនៗរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពុស្ដាគណៈបកសង្គ្រោះជាតិបានប្រកាសថាខ្លួនអាចគ្រប់គ្រងដំណែងជាមេឃុំនិងចៅសង្កាត់រហូតដល់500ឃុំសង្កាត់នេះបើផ្អែកលើលទ្ធផលការផ្លូវការដែលគណៈបកនេះទទួលបាន ទោះបីជាយ៉ាងនេះក្តីលទ្ធផលផ្លូវការពីគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនៅមិនទាន់ប្រកាសនៅឡើយទេបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកវងណារ៉េតជុំវិញព័ត៌មាននេះមន្ត្រីគណៈបកសង្គ្រោះជាតិនៅយប់ថ្ងៃទី4ខែមិថុនាម្សិលមិញនេះថ្លែងនៅចំពោះមុខអ្នកសារព័ត៌មានថាគណៈបកសង្គ្រោះជាតិអាចឈ្នះតំណែងមេឃុំនិងចៅសង្កាត់ប្រមាណ560ឃុំសង្កាត់ក្នុងចំណោមឃុំសង្កាត់ទាំង1646នៅទូទាំងប្រទេស ឬស្មើនឹង46%នៃអ្នកដែលចេញទៅបោះឆ្នោតសរុបជាង6.7សែននាក់នេះបើផ្អែកលើលទ្ធផលក្រៅផ្លូវការដែលគណៈបកនេះប្រមូលបានពីប្រភពរបស់ខ្លួនតាមបណ្ដាខេត្តអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណចាត់ទុកលទ្ធផលបណ្ដោះអាសន្ននេះថាជាជោគជ័យយ៉ាងត្រចះត្រចង់សម្រាប់ប្រវត្តិនយោបាយរបស់គណៈបកសង្គ្រោះជាតិ ស្របពេលដែលលោកយឹមសវណ្ណអះអាងអំពីលទ្ធផលបណ្ដោះអាសន្នដែលថាគណៈបកសង្គ្រោះជាតិអាចឈ្នះរហូតដល់ទៅ500ឃុំសង្កាត់បែបនេះតួលេខបឋមនៃលទ្ធផលបោះឆ្នោតពីសម្លេងម្ចាស់ឆ្នោតកម្ពុជាគិតមកត្រឹមម៉ោង10នឹង13នាទីយប់មិញបង្ហាញថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទទួលបានសម្លេងគាំទ្រប្រកៀកប្រកិតគ្នាដោយគណៈបកកាន់អំណាចមានសម្លេងលើសគណៈបកប្រឆាំងនេះប្រហែលតែ12%ប៉ុណ្ណោះ ទោះជាយ៉ាងនេះក្តីលទ្ធផលនេះគឺប្រមូលបានពីឃុំសង្កាត់ត្រឹមតែ1232ប៉ុណ្ណោះក្នុងចំណោមឃុំសង្កាត់ទាំងអស់ 22,148 ឃុំសង្កាត់លទ្ធផលបណ្ដោះអាសន្នដែលប្រកាសដោយលោកយឹមសវណ្ណហាក់មានភាពប្រហាក់ប្រហែលគ្នាទៅនឹងលទ្ធផលក្រៅផ្លូវការដែលចេញផ្សាយដោយសារព័ត៌មានក្នុងស្រុកមួយស្និទ្ធនឹងរដ្ឋាភិបាលលោកហ៊ុនសែនដែលបង្ហាញថាគណៈបកសង្គ្រោះជាតិ កើនសម្លេងពី40ឃុំសង្កាត់ក្នុងឆ្នាំ2012ដល់492ឃុំសង្កាត់ក្នុងឆ្នាំ2017នេះចំណែកឯគណៈបកប្រជាជនកម្ពុជាវិញថយសម្លេងពី1561ឃុំសង្កាត់មកនៅត្រឹម1126ឃុំសង្កាត់បើតាមតួលេខនេះបង្ហាញថាគណៈបកកាន់អំណាចបាត់បង់រហូតដល់429ឃុំសង្កាត់បើប្រៀបធៀបទៅនឹងលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2012 ទោះជាយ៉ាងណាក៏ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលជាស្ថាប័នផ្លូវការតែមួយគត់ដែលអាចប្រកាសលទ្ធផលផ្លូវការនៃការបោះឆ្នោតនេះនៅមិនទាន់ប្រកាសលទ្ធផលបឋមចប់សព្វគ្រប់នៅឡើយទេខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក បាទលោកនាងជាទីមេត្រីតើតើនឹងរឿងអាចបោះឆ្នោតនេះដែរមន្ត្រីនាំពាក្យគណៈបកសង្គ្រោះជាតិចាត់ទុកថាបរិយាកាសនយោបាយសម្រាប់ការបោះឆ្នោតលើកនេះមានភាពអាក្រក់បំផុត គឺពុំមានសេរីភាពត្រឹមត្រូវនិងមានភាពយុត្តិធម៌ឡើយដោយសារតែមានការគំរាមកំហែងពីសង្គ្រាមការគំរាមសម្លាប់ការគាបសង្កត់មកលើគណៈបកសង្គ្រោះជាតិតាំងពីឆ្នាំ2014មកម្លេះជាមួយគ្នានេះប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋ
ក៏បានគោរពតាមការណែនាំរបស់គូជបដែរបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកមានរិទ្ធអំពីព័ត៌មាននេះថ្លែងក្នុងសន្និសីទសារព័ត៌មាននៅអតិថិជនការគណៈបក្សសង្គ្រោះជាតិកាលពីយប់ថ្ងៃទី4ខែមិថុនាដែលជាថ្ងៃបោះឆ្នោតឃុំសង្កាត់ម្សិលមិញនេះមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិ លោកយឹមសវណ្ណមានប្រសាសន៍ថាបរិយាកាសនយោបាយមុនពេលបោះឆ្នោតនិងអំឡុងពេលឃោសនាបោះឆ្នោតគណៈបករបស់លោកគឺទទួលរងការគំរាមកំហែងរាប់ចាប់តាំងពីការគំរាមសម្លាប់ទៅលើថ្នាក់ដឹកនាំគណៈបកវោហាសាស្ត្រអំពីសង្គ្រាមនិងការកម្លាចនានាដែលបង្កឲ្យមានការភ័យខ្លាចទៅដល់ប្រជាពលរដ្ឋលោកយឹមសវណ្ណថា នេះគឺជាបញ្ហាមួយដែលជាអត្តពលយ៉ាងខ្លាំងទៅលើលទ្ធផលនៃការបោះឆ្នោតហើយខ្ញុំចង់ថាបរិយាកាសនយោបាយទៅលើបបិទបបិទព្រឹត្តិការណ៍បោះឆ្នោតនោះខ្ញុំយ៉ាងមុតឆ្នាំនេះគឺយើងរកការគិតបោះចរាអាការណ៍ឆ្នាំនេះយើងស្ទើរតែស្ទើរតែដើម្បីនៅទៅធ្វើសកម្មភាពនៅថ្នាក់មូលដ្ឋានយើងចាប់ទៅចាប់ដើមធ្វើសកម្មភាពដើមប្រហែលជុំតាំងទៅអង្គការជុំក្រោយនេះលោកយឹមសវណ្ណថ្លែងបន្តថា ចំណុចសំខាន់គឺការគៀបសង្កត់មកលើគណៈបក្សសង្គ្រោះជាតិកើតមានចាប់តាំងពីឆ្នាំ2014មកម្លេះគឺគណៈបក្សរបស់លោករងការគម្រាមកំហែងសពគ្រប់បែបយ៉ាងរហូតទាល់តែមានការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបញ្ញោបាយដែលគោបំណងគឺដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិតែម្ដងលោកបន្តថានៅទីបំផុតទៅឯកឧត្តមសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិក៏មិនបានចូលរួមមកដឹកនាំគណៈបក្សហើយថាតំណាងរាស្ត្រប្រសិទ្ធភាព ថ្នាក់ដឹកនាំគណៈបករបស់លោកបណ្ដាញសង្គមស៊ីវិលក៏ដូចជាមន្ត្រីកោជបក៏បានទទួលរងនឹងការគំរាមកំហែងរហូតទាល់តែមានការចាប់ដាក់ពន្ធនាគារយ៉ាងអយុត្តិធម៌ជាដើមក្រៅពីនេះលោកបញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយទាំងរបស់រដ្ឋនិងឯកជនជាពិសេសទូរទស្សន៍របស់ឯកជនគឺមិនបានគោរពទៅតាមសេចក្តីណែនាំរបស់កោជបឡើយ លោកយឹមសវណ្ណក៏បានលើកឡើងផងដែរទាក់ទងនឹងភាពមិនប្រក្រតីមួយចំនួននៃការចោះឈ្មោះបោះឆ្នោតលោកថាមានប្រជាពលរដ្ឋប្រហែលជិត2លាននាក់មិនបានចោះឈ្មោះបោះឆ្នោតពីព្រោះថាពលរដ្ឋទាំងនោះធ្វើការនៅក្រៅប្រទេសលោកបន្តថាលទ្ធផលនៃអ្នកដែលបានចូលរួមបោះឆ្នោតនៅពេលនេះគឺក្នុងចំណោមអ្នកចោះឈ្មោះជាង7លាន8សែននាក់ហើយពលរដ្ឋដែលបានទៅបោះឆ្នោតនោះគឺមានតែ6លាន7សែននាក់ប៉ុណ្ណោះពលគឺ មានពលរដ្ឋប្រមាណជាង1លាន1សែននាក់ពុំបានទៅបោះឆ្នោតដោយសារតែរដ្ឋាភិបាលមិនអនុញ្ញាតឲ្យកម្មករឈប់សម្រាកបន្ថែមដើម្បីឲ្យមានពេលវេលាគ្រប់គ្រាន់អាចទៅបោះឆ្នោតនៅតាមទីកន្លែងដែលពួកគេបានទៅចុះឈ្មោះបោះឆ្នោត យ៉ាងណាក៏ដោយលោកយឹមសវណ្ណថ្លែងទទួលស្គាល់ថាចំពោះការរៀបចំរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើទោះបីជាមានចំណុចខ្វះខាតមួយចំនួនដែលត្រូវកែលម្អសម្រាប់ឆ្នាំ2018ក៏ដោយក៏ប៉ុន្តែលោកថាគណៈបករបស់លោក អាចទទួលយកបាននៃទង្វើរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខ្ញុំបាទមានរិទ្ធអាស៊ីសេរី Washington បាទលោកដានៀងកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington ប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបលោកសិចប៊ុនហុកបានឲ្យអ្នកសារព័ត៌មានដឹងនៅក្នុងសន្និសីទកាសែតកាលពីល្ងាចថ្ងៃទី4មិថុនាក្រោយពេលដែលការបោះឆ្នោតបានបញ្ចប់ភ្លាមៗថាពលរដ្ឋបានទៅបោះឆ្នោតមានចំនួនជាង 85%នៃប្រជាពលរដ្ឋដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតទូទាំងប្រទេសលោកបន្តថានថាគ្មានខេត្តណាមួយដែលប្រជាពលរដ្ឋទៅបោះឆ្នោតក្រោម 80% នោះទេ លោកសិចប៊ុនហុកបានរៀបរាប់ប្រាប់អំពីនីតិវិធីប្រកាសលទ្ធផលបឋមគឺមានក្រុមការងារ 3 សំខាន់ៗគឺទី1 ក្រុមទទួលរូបភាពទម្រង់1002 និង 1105 មានគ្នា 23 នាក់ទី2 ក្រុមបញ្ចូលទិន្នន័យមាន 50 នាក់និងទី3 ក្រុមពិនិត្យនិងផ្ទៀងផ្ទាត់មានចំនួន 15 នាក់លោកបញ្ជាក់ថាក្រុមផ្ទៀងផ្ទាត់នេះជាអ្នកបញ្ជូនចំនួនលទ្ធផលបឋមមកឲ្យកោជបពិនិត្យ ហើយកោជបសម្រាប់ឲ្យទ្រទស្សន៍ជាតិផ្សាយនិងផ្សាយនៅលើគេហទំព័ររបស់កោជបលោកបញ្ជាក់ថាការប្រកាសលទ្ធផលឆ្នោតជ្រើសរើសក្រុមសាខាឃុំសង្កាត់នេះមាន 3 ដំណាក់កាលគឺទី1ការប្រកាសលទ្ធផលបឋមមានរយៈពេល2ថ្ងៃគឺនៅថ្ងៃទី4 និងថ្ងៃទី5 មិថុនាទី2 លទ្ធផលបណ្ដោះអាសន្ននិងប្រកាសរយៈពេល 3 ថ្ងៃគឺចាប់ពីថ្ងៃទី5 ដល់ថ្ងៃទី7 មិថុនានិងទី3 ការប្រកាសលទ្ធផលជាផ្លូវការនៅថ្ងៃទី 25 មិថុនាគឺជាការប្រកាសនៅក្រោយពេលកោជបបានដោះស្រាយបណ្ដឹងនានាចប់សព្វគ្រប់និងបិទការតវ៉ា
បានលោកនាងជាទីមេត្រីយើងមិនតន់ទៅណាឆ្ងាយពីព័ត៌មានរបស់ឆ្នោតនេះឡើយគឺអង្គការតម្លាភាពកម្ពុជាបានវិដំឡៃលើដំណើរការនៃការបោះឆ្នោតក្រុមឧស្សាហកម្មសង្កាត់នៅអាណត្តិទី4នេះថាប្រព្រឹត្តទៅដោយរលូនគ្មានអំពើហិង្សាឬការបំផិតបំភ័យធំដំឡើយហើយមន្ត្រីការិយាល័យបោះឆ្នោតមានការគោរពតាមបទបញ្ជានិងនីតិវិធីយ៉ាងខ្ជាប់ខ្ជួន ការវិដំឡៃនេះធ្វើឡើងតាមរយៈសេចក្តីប្រកាសព័ត៌មាននិងការថ្លែងរបស់លោកព្រៀបកុលដែលជានាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាការប្រយុទ្ធថ្ងៃទី4ខែមិថុនាអង្គការតម្លាភាពកម្ពុជាក៏សម្គាល់ឃើញភាពមិនប្រក្រតីចំនួន2ដែលបានកើតឡើងទី1គឺវត្តមានអ្នកដែលមិនត្រូវបានអនុញ្ញាតឲ្យចូលនៅក្នុងបរិវេណការិយាល័យបោះឆ្នោតដូចជាមេភូមិនិងបេក្ខជនជាដើមហើយទី2គឺអ្នកដែលបានចុះឈ្មោះមួយចំនួន មិនឃើញឈ្មោះរបស់ខ្លួននៅក្នុងបញ្ជីបោះឆ្នោតទោះបីយ៉ាងណាអង្គការតម្លាភាពកម្ពុជាថាភាពមិនប្រក្រតីទាំងពីរនេះពុំបានកើតឡើងក្នុងទ្រង់ទ្រាយធំឡើយអង្គការតម្លាភាពកម្ពុជានឹងរៀបចំសន្និសីទសារព័ត៌មានមួយនៅព្រឹកថ្ងៃទី5ខែមិថុនានេះដើម្បីធ្វើសេចក្តីថ្លែងការណ៍អំពីការរកឃើញនិងការសន្និដ្ឋានជាបឋមទៅលើដំណើរការនៅថ្ងៃបោះឆ្នោតព្រមទាំងវិដំឡៃទៅលើការបិទការបោះឆ្នោតនិងដំណើរការនៃការរួបសន្លឹកឆ្នោត បាទលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃបញ្ជាក់ថាការមិនអោយប្រជាពលរដ្ឋនៅក្បែរការិយាល័យរបស់សន្លឹកឆ្នោតនោះគឺដោយសារតែមានសំណូមពរពីប្រធានគណៈកម្មការរៀបចំការបោះឆ្នោតដែលបារម្ភអំពីរឿងសំណាប់ធ្នាប់ទោះបីយ៉ាងណាក្តីប្រជាពលរដ្ឋមួយចំនួនអះអាងថាពួកគាត់មិនបានទៅបង្ករំខានឬក៏ធ្វើឲ្យប៉ះពាល់ដល់ដំណើរការរបស់សន្លឹកឆ្នោតនោះទេពលគឺគ្រាន់តែចង់សង្កេតមើលដំណើរការរបស់សន្លឹកឆ
ប្រធានគណៈបកប្រឆាំងលោកសុនសេនបានប្រកាសថាលោកមិនអាចចូលរួមក្នុងការប្រជុំនៅទីតាំងប្រទេសនិងដកមួយសូនប្រាំមានគ្នាម២៣នាក់ទីពីរក្រុមបញ្ចូលសមាជិកគណៈកោបាល់ជាតិលោកគៀតច័ន្ទថរិតបញ្ជាក់ប្រាប់អាស៊ីសេរីនៅរុស្ស៊ីថ្ងៃទី៤មិថុនាថាការមិនអោយពលរដ្ឋនៅក្បែរការិយាល័យរដ្ឋសញ្ញលក្ខណោតនៅតាមការិយាល័យមួយចំនួននោះគឺដើម្បីថែរក្សាសណ្ដាប់ធ្នាប់នៃដំណើរការរដ្ឋសញ្ញលក្ខណោត ធ្វើឲ្យបាត់សណ្ដាប់ធ្នាប់ដែលជាការប៉ះពាល់និងរំខានដល់សកម្មភាពគណៈកម្មការរៀបចំការបោះឆ្នោតកំពុងរាប់សញ្ញលក្ខណោត មានចលនាប្រជាជនមកចោមរោមនៅចិត្តការឡាយរອບសម្លឹកឆ្នោតបាទហើយដូចជាមានលក្ខណៈថាមិនទុកចិត្តគណៈកម្មការរៀបចំការបោះឆ្នោតហើយមិនទុកចិត្តទាំងសមាជិកអ្នកសង្កេតការបកនយោបាយខ្លួនឯងនៅក្នុងក្នុងផងហើយគាត់ធ្វើឲ្យបាត់សម្រាប់ធ្នាប់ឯកការប៉ះពាល់និងរំខានដល់សកម្មភាពគណៈកម្មការរៀបចំការបោះឆ្នោតកំពុងតែរອບសម្លឹកឆ្នោត ផ្ទុយពីការលើកឡើងនេះប្រជាពលរដ្ឋមួយចំនួនបញ្ជាក់ថាពួកគាត់មិនមានការប្រមូលផ្ដុំឬធ្វើសកម្មភាពណាមួយដែលប៉ះពាល់ដល់ដំណើរការរອບសម្លឹកឆ្នោតនោះទេពោលគឺពួកគាត់គ្រាន់តែចង់តាមដានដំណើរការនេះតែប៉ុណ្ណោះពួកគាត់សម្ដែងការខកចិត្តចំពោះចំណាត់ការបែបនេះរបស់សមាជិកយុវជនម្នាក់ឈ្មោះស៊ុងនិពន្ធអះអាងថារូបគេត្រូវសមាជិកប្រើអំពើហិង្សាខណៈកំពុងនៅក្នុងបរិវេណការិយាល័យបោះឆ្នោតជាមួយប្រជាពលរដ្ឋប្
ปีปอนด์ดับปีในตุ้ยแต่งประเทศอภัยได้ អ្វីដែលគាត់ធ្វើនេះគឺរំលោភចិត្តមនុស្សហើយក្នុងនាមគាត់ជាសមាជិកអញ្ចឹងគាត់គួរតែចុះមកថាអូនឥឡូវហ្នឹងទៀងគូចបនឹងគេដាក់បងអូននៅទេអញ្ចឹងបងអូនសូមចេញចោលអញ្ចឹងណាប៉ុណ្ណឹងទៅក៏ពួកខ្ញុំស្ថាបានដែរព្រោះមិនដែរពួកគាត់ចុះមកដល់គឺគាត់ថាឯងតាំងតើហើយក៏វាយបងនឹងម្ដាយម៉ាំងវាយម្ដាយម៉ាំងថាបងបាច់ត្រូវអំពើហ្នឹងតាទេពួកខ្ញុំចេញទៅហើយដល់អញ្ចឹងទៅក៏គាត់ទៀងខ្ញុំ
ដោយសារតែមានការប្រមូលផ្ដុំនាមួយរបស់ប្រជាពលរដ្ឋអាចធ្វើឲ្យប៉ះពាល់ដល់ដំណើរការរបស់សន្លឹកឆ្នោតនោះប្រធានគណៈកម្មការការិយាល័យរបស់សន្លឹកឆ្នោតអាចស្នើឲ្យភ្នាក់ងារសន្តិសុខរបស់ឆ្នោតអញ្ជើញពលរដ្ឋឲ្យចេញពីបរិវេណការិយាល័យបានក៏ប៉ុន្តែត្រូវធ្វើដោយសន្តិវិធីមិនមែនដោយអំពើហិង្សានោះទេ បន្ទាប់ពីមានព័ត៌មានថាតាមទីតាំងការិយាល័យមួយចំនួនសមត្ថកិច្ចបានបណ្តេញពលរដ្ឋមិនអោយឈរមើលការរាប់សន្លឹកឆ្នោតនោះលោកហងពុធាដែលជាអ្នកនាំពាក្យកោចបបញ្ជាក់ថាពលរដ្ឋអាចឈរមើលនិងថតរូបពីតាមបង្អួយឬទ្វារបានលើកលែងតែចូលក្នុងការិយាល័យរាប់សន្លឹកឆ្នោតតែប៉ុណ្ណោះលោកបន្ថែមថាបើសិនជាសមត្ថកិច្ចរារាំងឬខ្វាត់ពលរដ្ឋមិនអោយមើលការរាប់សន្លឹកឆ្នោតមែននោះវាគឺជារឿងខុសច្បាប់ដែលតំណាងគណៈបកនយោបាយអ
ការលើកឡើងរបស់លោកហងពុធានីឡើយដោយលោកថាការអនុវត្តរបស់ភ្នាក់ងារសន្តិសុខបោះឆ្នោតនេះគឺធ្វើឡើងតាមសំណូមពររបស់ប្រធានគណៈកម្មការការិយាល័យបោះឆ្នោតតែប៉ុណ្ណោះខ្ញុំយ៉ងច័ន្ទរាអាស៊ីសេរីភ្នំពេញ
បានប្រជាពលរដ្ឋស្ទើរគ្រប់គ្នានៅទូទាំងប្រទេសបានចេញទៅបោះឆ្នោតសម្រាប់ជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅអាណត្តិទី4នេះអ្នកដែលបានបោះឆ្នោតបានហាងថាពួកគេបានសម្រេចចិត្តរួចហើយនៅក្នុងការជ្រើសរើសមេឃុំឬក៏ចៅសង្កាត់ដែលពួកគេទន្ទឹងរង់ចាំជាយូរឆ្នាំមកហើយបាទលោកមមនីរតន៍រាយការណ៍អំពីបញ្ហានេះ ពុំមែនមនុស្សគ្រប់គ្នាសុទ្ធតែបានទៅបោះឆ្នោតតាមការគិតនឹងចង់បានមានទឹកនាំមួយដែលបំរើឲ្យផលប្រយោជន៍សាធារណៈនោះទេពលក្នុងពេលពលរដ្ឋនៅទូទាំងប្រទេសបានប្រើប្រាស់សិទ្ធិរបស់ខ្លួនទៅបោះឆ្នោតនោះទន្ទឹមនឹងនេះក៏មានអ្នកខ្លះពុំបានចូលរួមបោះឆ្នោតដែរយុវជនដែលកំពុងអង្គុយមើលមនុស្សម្នាដើរសំដៅទៅកាន់ការិយាល័យបោះឆ្នោតដែលស្ថិតនៅសង្កាត់ចាងរេលឺឈ្មោះមេជវុឌ្ឍាដឹងនៅថ្ងៃទី4ខ
ឬទម្លាក់ភារកិច្ចនៃការគិតនិងការទទួលខុសត្រូវនេះឲ្យអ្នកនយោបាយដោះស្រាយនោះទីក៏ប៉ុន្តែដោយសារការធ្វើប្រហែសរឿងឯកសារយុវជនរូបនេះបន្តថានៅពេលបោះឆ្នោតសម្រាប់អាណត្តិបន្តបន្ទាប់ទៀតខ្លួននឹងប្រើប្រាស់សិទ្ធិជាម្ចាស់ឆ្នោតធ្វើសេចក្តីសម្រេចតាមរយៈការជ្រើសរើសមេដឹកនាំមួយដ៏ល្អនិងស្អាតស្អំខ្ញុំនេះជោគបតញ្ញាបានហើយតែញោមបានទៅធ្វើលិខិតជាបងខ្ញុំជាប់ធ្វើការពេលតើបានទៅធ្វើលិខិតជាស
ការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់លើកនេះគឺសកម្មភាពនៃការចូលរួមរបស់ពលរដ្ឋហាក់មិនខុសទៅនឹងការចូលរួមបោះឆ្នោតជ្រើសតាំងតំណាងនេះឬការបោះឆ្នោតជាតិប្រមាណនោះឡើយម្នាក់ៗហាក់ដើរទៅបោះឆ្នោតទាំងសបាយនិងមិនខ្លាចរអាក្នុងការនិយាយពីបកនយោបាយដែលខ្លួនបោះឆ្នោតថែមទៀតផងក្រោយការបោះឆ្នោតរួចសង្កេតឃើញថាប្រជាពលរដ្ឋបានប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ពលរដ្ឋព្រៀតតាមរយៈការលើកចង្អុលដៃបង្ហាញពីការបំពេញកាតព្វកិច្ចក្នុងនាមជាម្ចាស់ឆ្នោតស្ទើរគ្រប់គ្នាប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកស៊ីកមុនហុកឲ្យដឹងនៅក្នុងសន្និសីទសារព័ត៌មានក្រោយបញ្ចប់ការរៀបចំការបោះឆ្នោតលើលិងងាយថ្ងៃទី4មិថុនានេះថាពលរដ្ឋបានទៅបោះឆ្នោតនៅទូទាំងប្រទេសបានជាង 85%លោកសេងជួបអាងថាលោកបានសម្រេចចិត្តរួចហើយគឺបោះឆ្នោតឲ្យគណៈបកប្រឆាំងការប្រកាសពីចំហដល់ចំហបែបនេះរបស់លោកសេងជួបគឺលោកយល់ឃើញថាលោកចង់ឃើញអ្វីដែលថ្មីពីបកនយោបាយផ្សេងក្រៅពីបកកាន់អំណាចវិញម្ដង ខ្ញុំជាត្រង់ហ្មងខ្ញុំបោះឆ្នោតឯកណៈបកសង្គ្រោះជាតិដើម្បីជើមេឃុំចៅសកាត់ដើម្បីទៅដឹកនាំឃុំសកាត់មួយដែលមានសមត្ថភាពគ្រប់គ្រាន់ដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋនៅថ្ងៃបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងអាណត្តិទី4នេះរោគមិនឃើញថាមានពលរដ្ឋដែលមិនខ្វល់ខ្វាយនឹងរឿងនយោបាយហើយមិនចេញទៅបោះឆ្នោតនោះឡើយនៅក្នុងទីក្រុងភ្នំពេញហាងលក់ទំនិញផ្ស
ក្នុងមួយថ្ងៃក៏មានដែរយ៉ាងនេះក្តីការបោះឆ្នោតលើនេះក៏មានបញ្ហាកើតឡើងនៅតាមការិយាល័យបោះឆ្នោតខ្លះដែរប្រជាពលរដ្ឋមួយចំនួនបានតវ៉ានៅពេលដែលដឹងថាខ្លួនបានបាត់បង់សិទ្ធិបោះឆ្នោតមូលហេតុមិនមានឯកសារគ្រប់គ្រាន់ជាដើមស្របពេលមានបញ្ហាខ្លះបានកើតឡើងនៅតាមមណ្ឌលបោះឆ្នោតក្នុងអំឡុងពេលបោះឆ្នោតកញ្ញាមាសសារាវឌីដែលអះអាងថាមិនបោះឆ្នោតបាននោះ ព្រោះខ្វះអាយុមួយថ្ងៃទើបគ្រប់អាយុបោះឆ្នោតនោះបង្ហាញការសោកស្ដាយដែលមិនបានប្រើប្រាស់សិទ្ធិរបស់ខ្លួនជ្រើសរើសមេឃុំឬចៅសង្កាត់ដែលអាចបម្រើកិច្ចការនៅក្នុងសហគមន៍បានសោកស្ដាយដែរតែចាំឆ្នាំក្រោយបានបោះដូចគេទៅធ្វើតែញៀនបានទៅក៏ថាអត់ទាន់គ្រប់ខ្វះមួយថ្ងៃទោះជាទាំងមុននៅក្នុងអំឡុងពេលខួបឆ្នាំបោះឆ្នោតលោកហ៊ុនសែននឹងមន្ត្រីក្រមកគ្រប់របស់លោកបានព្រមមានពីការផ្ទុះសង្គ្រាមឬប្រទ
ពួកគេសប្បាយចិត្តនឹងចូលរួមបោះឆ្នោតមិនបារម្ភពីសង្គ្រាមអ្វីនោះដែរប្រជាពលរដ្ឋដែលចេញពីតាមការិយាល័យបោះឆ្នោតនៅសង្កាត់ចាងរែលើក្នុងក្រុងភ្នំពេញថ្លែងការពីព្រឹត្តិការណ៍ទីបួនខែមិថុនាថាពួកគេបានប្រើប្រាស់សិទ្ធិឯកតាមការសម្រេចចិត្តដ៏ត្រឹមត្រូវរួចហើយក្នុងការជ្រើសរើសមេដឹកនាំមួយដែលពួកគេចង់បាន យើងឃើញថាក្នុងឃុំសង្កាត់ខ្លះមានការខ្វះខាតចំពោះបរិវត្តអញ្ចឹងមានខ្ញុំចង់ផ្លាស់ប្តូរសម្រាប់ឆ្នោតរបស់ខ្ញុំមួយសន្លឹកនេះគឺវាមានអត្ថន័យធំធេងសំខាន់ណាស់សម្រាប់ខ្ញុំក្នុងការសម្រេចចិត្តជ្រើសរើសមេឃុំចៅសង្កាត់និយាយរួមមិនសិនជាយើងបោះឆ្នោតទៅអាចជ្រើសរើសឃុំសង្កាត់ដែលយើងថ្មីពេញចិត្តអញ្ចឹងណាក្រោយការបោះឆ្នោតដែលបានបិទការិយាល័យត្រឹមម៉ោង 3 រសៀលសង្កេតឃើញថាមានម្ចាស
ពួកគេនៅក្រុមមើលការរាប់សន្លឹកឆ្នោតហើយអ្នកខ្លះថែមទាំងប្រតិកម្មនៅតាមមណ្ឌលមួយចំនួនដោយអ្នកបោះឆ្នោតអាចថាប្រយោជន៍ដើម្បីការពារសន្លឹកឆ្នោតមួយសន្លឹករបស់ពួកគេដោយមិនទុកចិត្តអ្នកសង្កេតការណ៍ខ្លះអាចធ្វើសន្លឹកឆ្នោតដែលបានបោះហើយនោះមានការប្រែប្រួលផ្ទុយពីឆន្ទៈដើមរបស់ពួកគេខ្ញុំមកមនីរដ្ឋអាស៊ីសេរីភ្នំពេញ បាទទីខេត្តស្ទឹងត្រែងឥឡូវវិញអ្នកសង្កេតការណ៍បោះឆ្នោតមកពីគណៈបក្សសង្គមស៊ីវិលមួយចំនួនបានរកឃើញថាជនជាតិដើមភាគតិចបាននាំគ្នាទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ច្រើនជាងអាណត្តិមុនៗបញ្ហានេះមន្ត្រីសង្គមស៊ីវិលលើកឡើងថាជាសញ្ញាណបង្ហាញពីការយល់ដឹងច្រើនពីសារៈសំខាន់នៃការបោះឆ្នោតរបស់ជនជាតិដើមភាគតិចនៅខេត្តភាគឦសាននោះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ែនសុធីជុំវិញ
ខេត្តស្ទឹងត្រែងឲ្យដឹងថ្ងៃទី4មិថុនាថាការិយាល័យចំនួន4នៅឃុំសំអាងមានពលរដ្ឋបោះឆ្នោតចំនួន86រយក្នុងចំណោមពលរដ្ឋប្រមាណជាង2000នាក់មន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេត្តស្ទឹងត្រែងលោកហៅសំអល់យល់ថាជនជាដើមភាគតិចនិងពលរដ្ឋនៅខេត្តស្ទឹងត្រែងមានការយល់ដឹងច្រើនពីសារៈប្រយោជន៍នៃការបោះឆ្នោតលោកកំពុងថាសន្លឹកឆ្នោតរបស់ពលរដ្ឋនឹងធ្វើឲ្យពួកគេមានជីវភាពប្រសើរជាងមុន ពីមុនគាត់តែចាប់អារម្មណ៍ហើយគាត់ចាប់អារម្មណ៍ថាទីមួយយើងឃើញថាធនធានធម្មជាតិក៏ដោយការអភិវឌ្ឍភូមិគុំក៏ដោយយើងឃើញថានៅមានកម្រិតទាបអញ្ចឹងណាជនជាដើមភាគតិចគួយរស់នៅឃុំសំអាងលោកច័ន្ទយឹមសង្ឃឹមថាស្លឹកឆ្នោតរបស់លោកមួយសន្លឹកនឹងជ្រើសរើសមេឃុំមានលក្ខណៈសម្បត្តិល្អជាពិសេសសង្គ្រោះធនធានធម្មជាតិដែលកំពុងគម្រាមកំហែងធ្ងន់ធ្ងរលោកថាក្រុមគ្រួសារលោកបាននាំគ្នាទៅបោះឆ្នោតបានគ្រ
ទៅលេខរបស់គណៈកម្មការឃុំរៀបចំការបោះឆ្នោតខេត្តស្ទឹងត្រែងបង្ហាញថាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនៅឃុំសំអាងមានចំនួន 2431នាក់ឃុំនេះមានគណៈបញ្ញោបាយចំនួន 4ដាក់បេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រសាឃុំសង្កាត់រួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបករូបរួមជាតិនិងគណៈបកហ៊ុនសិនប៉ិច លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តស្ទឹងត្រែងលោកពុយច័ន្ទថ្លាឲ្យដឹងថានៅខេត្តស្ទឹងត្រែងកិច្ចចាប់ពីម៉ោង 2:00 ដល់ថ្ងៃទី 4 មិថុនាពលរដ្ឋជាង86%ក្នុងចំណោមពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចំនួនជាង 80,000នាក់លោកក៏សម្គាល់ថាពលរដ្ឋដែលចូលឈ្មោះពុំមានអត្តសញ្ញាណប័ណ្ណនិងមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបានទៅបំពេញទម្រង់បែបបទដែលកចបកំណត់ធ្វើលិខិតបម្រើឲ្យការបោះឆ
ខេត្តនេះអាចនឹងប្រកាសបន្តអាសន្នទៅថ្ងៃទី5មិថុនាហើយការិយាល័យមួយចំនួននៅក្រុងស្ទឹងត្រែងកំពុងរាប់សន្លឹកឆ្នោតបណ្ដាបណ្ដា ទីកន្លែងរៀនគឺឲ្យចប់ក្នុងការបញ្ជាក់លើឯកសារពីប៉ុនដល់6ដើម្បីប្រកាសបានបោះខ្ញុំមានការបំពេញរឿងកម្រិតណាមួយណាទេប្រសិនថាព័ត៌មានវាឆាប់វាឆក់ឆាប់ពេកណាវារៀងវាចំឆក់ក៏មានបន្តិចបាទប្រសិនវាគោលច្បាប់បានកឹកបានមុនបានក្នុងមួយទឹកអីទៅវាល្អសម្រាប់ពិចារណាទាំងអស់នេះនៅខេត្តស្ទឹងត្រែងមានឃុំសង្កាត់ចំនួន36និងមានការិយាល័យបោះឆ្នោតចំនួន237និងមានគណៈបកនយោបាយចំនួន4ដាក់បេក្ខជនឈរឈ្មោះសម្រាប់ការប
ខ្មែររួមរំជាតិខ្ញុំបានសុខធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងបាទចំណាយស្ថានភាពទូទៅនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅខេត្តកំពង់ឆ្នាំងឯនោះវិញបុរដ្ឋមានការវិតម្លាយថាមានស្ថានភាពល្អប្រសើរជាងអាណត្តិមុនៗក៏ប៉ុន្តែអ្នកសង្កេតការណ៍នៅតែរកឃើញថាមានភាពមិនប្រក្រតីខ្លះៗបានកើតឡើងបាទលោកចិនយថារាយការណ៍ព័ត៌មាននេះ បញ្ហាដែលអ្នកខ្លាមើលរកឃើញនោះគឺកម្លាំងនគរបាលមេភូមិក្រុមប្រឹក្សាឃុំសង្កាត់និងបេតិកជនគណៈបកនយោបាយបានជួបជុំគ្នានៅក្បែរការិយាល័យបោះឆ្នោតដែលជាការរំខានដល់ការបោះឆ្នោតលេខាធិការនៃគណៈកម្មាធិការដើម្បីបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាប្រចាំខេត្តកំពង់ឆ្នាំងលោកលៀបប៊ុនលៀងមានប្រសាសន៍ថាកម្លាំងនគរបាលនិងអាជ្ញាធរទាំងនោះតែងតែចូលជើងនៅគៀកការិយាល័យស្ទើររាល់អាណត្តិ ចំពោះនីតិវិធីអនុវត្តដំណើរការបោះឆ្នោតនៅតាមការិយាល័យជាងដប់ដែលលោកបានចុះសង្កេតការពុំមានភាពខុសឆ្គងអ្វីកើតឡើងនោះទេយើងគិតថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់លើកនេះគឺមានដំណើរការផ្សាយជាងអាណត្តិមុនៗប៉ុន្តែនៅតែពាក់ព័ន្ធនឹងអាជ្ញាធរមូលដ្ឋានហ្នឹងគឺហាក់បដូចជាអត់ចោលទម្លាប់សោះនៅកន្លែងការិយាល័យបោះឆ្នោតគឺគាត់នៅតែកន្លែងនឹងដដែល
អាស៊ីសេរីបានចុះសង្កេតការណ៍នៅការិយាល័យបោះឆ្នោតចំនួន13ការិយាល័យក្នុងសង្កាត់ផ្សារឆ្នាំងនិងសង្កាត់ខ្សាមឃើញថាមានកម្លាំងនគរបាលខ្លះបានឈរជើងនៅទីការិយាល័យនៅពេលព្រឹកប៉ុន្តែនៅពេលថ្ងៃកម្លាំងទាំងនេះត្រូវបានដកឃ្លាឆ្ងាយពីការិយាល័យនិងខ្លះឈរជើងនៅចម្ងាយប្រមាណ50ម៉ែត្រទៅ100ម៉ែត្រពីការិយាល័យតាមការណែនាំរបស់មន្ត្រីរៀបចំការបោះឆ្នោតវិញ តេតងបញ្ហានេះប្រធានលេខាធិការដ្ឋាននៃគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពង់ឆ្នាំងអ្នកស្រីនួនចន្ទនីទទួលស្គាល់ថាមាននគរបាលនិងអាជ្ញាធរខ្លះពិតជាបានទៅឈរនៅក្បែរការិយាល័យមែនប៉ុន្តែអ្នកស្រីយល់ថាមិនបានប៉ះពាល់ដល់ដំណើរការបោះឆ្នោតឬវាជារូបភាពគម្រាមកំហែងនោះទេព្រោះនគរបាលនិងអាជ្ញាធរទាំងនោះមិនបានទៅគម្រាមកំហែងអ្នកបោះឆ្នោតនោះឡើយ មានរំខានស្អីអ្នកបោះគេបោះក្នុងបន្ទប់សម្ងាត់នោះគេធ្វើការសម្រេចចិត្តគាត់ទៅស្អីគាត់ទៅអីយ៉ាងមានស្អីរំខានគាត់មានទៅគម្រាមកំហែងអីស្ថិតត្រូវអត់អញអីចឹងទៅមានណានៅទូទាំងខេត្តកំពង់ឆ្នាំងមានឃុំសង្កាត់ចំនួន70ហើយមានការិយាល័យបោះឆ្នោតចំនួន786ការិយាល័យអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោត73សែនអ្នកបានទៅបោះឆ្នោតជាង90%ខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង បាទលោកនាយកកញ្ញាជាទីមេត្រីចំណាយដល់ខេត្តប្រសែនុអនុវិញមន្ត្រីរៀបចំការបោះឆ្នោតខេត្តអាអង្ថាដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដំណើរការទៅបានល្អបើទោះបីជាមានភ្លៀងជោកជាំស្ទើរពេញមួយថ្ងៃគឺដល់ថ្ងៃបោះឆ្នោតកាលពីម្សិលមិញនោះយ៉ាងណាក្តីអ្នកសង្កេតការបោះឆ្នោតអង្គការ ប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តព្រះសីហនុលោកហ៊ុនផុនផ្ដល់សភាតាមទូរស័ព្ទឲ្យអាស៊ីសេរីដឹងថាព្យុះភ្លៀងដែលបានធ្លាក់មកចាប់តាំងពីព្រឹកថ្ងាទី4ខែមិថុនាគឺមិនអាចរារាំងប្រជាពលរដ្ឋធ្វើដំណើរទៅបោះឆ្នោតនៅតាមការិយាល័យទាំង280ទូទាំងខេត្តព្រះសីហនុនោះទេ តារាងតាមដានចំនួនអ្នកបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017សម្រាប់ខេត្តព្រះសីហនុចុះថ្ងៃទី4ខែមិថុនាមានចុះហត្ថលេខានឹងបោះត្រាលោកហួតផុនបង្ហាញថាចំនួនប្រជាពលរដ្ឋដែលបានចុះបញ្ជីបោះឆ្នោតសរុបជិត12ម៉ឺននាក់គឺមានពលរដ្ឋជិត11ម៉ឺននាក់បានទៅបោះឆ្នោតឬស្មើជិត96%បន្ថែមលើនេះលោកហួតផុនបានដឹងថាការបោះឆ្នោតនេះមិនមានបណ្ដឹងពីគ្រប់ភាគី ពាក់ព័ន្ធទាំងគណៈបកនយោបាយនិងសង្គមស៊ីវិលប្តឹងមកកាន់លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តព្រះសីហនុនោះទេ ខ្ញុំមានការហេតុផលអ្វីគួរឲ្យកត់សម្គាល់លើកមួយវាគ្រាន់តែថាមានសំណូមពរដែលថាការខ្វះខាតរបស់និតិរដ្ឋគណៈកម្មការរៀបចំការបោះឆ្នោតនឹងមិនតិចមិនតួចហើយគឺយើងក៏ធ្វើការសម្របសម្រួលតាមសំណូមពរនោះអ្នកស្រីជាបសុធារីអ្នកសង្កេតការណ៍បោះឆ្នោតអង្គការខុមហ្វ្រេតខេត្តព្រះសីហនុដែលតាមខ្លមើការបោះឆ្នោតនេះនៅតាមការិយាល័យមួយចំនួនបានចាត់ទុក ដំណើរការបោះឆ្នោតនេះថាមានភាពវិជ្ជមានប៉ុន្តែទន្ទឹមគ្នានេះក៏មានប្រជាពលរដ្ឋមួយចំនួនមិនអាចបោះឆ្នោតបានដោយសារបាត់អត្តសញ្ញាណប័ណ្ណឬប័ណ្ណសម្គាល់ខ្លួនប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តព្រះសីហនុលោកសុកសវ៉ាត់មានប្រសាសន៍ថាមានការិយាល័យមួយចំនួននៅឃុំអូអុកញ៉ាហេងស្រុកព្រៃនុកត្រូវមន្ត្រីរាជការបោះឆ្នោតនៅការិយាល័យលេខ106ហាសប្រាំបួននិងលេខ106ជាដើមបានបិទទ្វារការិយាល័យនៅពេលរាប់សន្ល
ภูมิไอ้ก่อนเนี่ยนั่งโชว์จำโชว์ไอ้ก่อนไอ้มาเจ็ดก่อนไอ้วัดสอดบ่ไอ้นั่งนะไอ้ยังก่อนบ้านตัวห้ามข้อตัวไอ้คลังยังโฮไฮยังเต้าเนี่ยเซย์มือเต้าหรือถ้าเวียนรูปเทียบกับเรียงลมไฮได้ไปยาวแล้วนะในภูมิโชว์เจ็ดก่อนตัวไอ้นั่งนะเนี่ยสังเกตการโจชัวบัชนาทระบักกันนักการมติกาดับใบกาบัชนาทดอยสิไรหนึ่งยึดติดทนในกัมพูชีหรือหากัดคมแพร่ลอยยูเวสนา ในบ้านได้จะลาดังเกตเมื่อในตามการยาลายบัชนาทกรมประชาคมสังกัดนี้ได้ปีนิดเคิงถ่าขนมจำนำมาเพย์ประมวลคมสังกัดได้กันลองมกกรุบกรองโดยกันหน้าปะประจิจุนกัมพูชีตุ่มโนเจียเก่าไอ้ไม่คมหรือเจ้าสังกัดคลาสเตอร์ทะเลตือกันหน้าปะสังกุลเจียมวยจำนวนอย่างนี้ก็ได้ประเทศในคาธิการทานเรียจอมกาบัชนาทแคดเปอร์เซียนุโลหุดพ้นพลายถ่าเหมือนตอนเมลาตะพาบันดาหาซ่อนเตยประกาศเชียร์ซาเทียรณะในลายตี ปลุกเตยรองจำตุ่มตัวระบายกาปีตามการยาลายในมวยหนึ่งมวยไอ้บานเติมเตาเตียงอ้อเยี่ยมมุนสันตอนยัยบ้านักมวยจำมืออาเยี่ยมเอาเกย์เธอกาใบแจอัศนะสันมือนะจึงเลยความตัวเวียนนกรงนาคอมเตอร์ร้อยดอลลี่ยืมบานาสังกาลีบุญมวยเจ็บบานยืมไปเจนบานต่างหัวไว้นกมูเซนนกรงนั้นนะอาภิบาลแคดเปรเซียโนลยยืนเมียนบานในดังท่ากาบอชนาทคมสังกัดเนียมูลธานนี่เมียนซอนซอกสวัสดิ์ตะเพียบ
ខេត្តព្រះសីហនុមានគណៈបកនយោបាយចំនួន5បានឈរឈ្មោះប្រកួតប្រជែងការបោះឆ្នោតជ្រើសរើស សមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4រួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនសែនបច្ចគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកខ្មែររួមរួមជាតិខ្ញុំដែនយុធ្យាអាស៊ីសេរីខេត្តព្រះសីហនុបាទលោកអ្នកកញ្ញាជាទីមេត្រីលោកដានៀងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេ
ើងនេះពេលបន្តិចទៀតនេះបាទនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាមួយចំនួនស្ដីអំពីមុខរបរចំណាក់ឈើនៅខេត្តពោធិ៍សាត់កំពុងជួបបញ្ហាទីផ្សារព្រះសង្ឃនិងអ្នកភូមិផ្ទះផ្អើលនិងមនុស្សមួយក្រុមមកគម្រាមគាស់យកវត្ថុមានតម្លៃនៅក្នុងទីវត្តថ្មីនៃឃុំរលួសស្រុកប្រាសាទបាគងប្រជាពលរដ្ឋនៅឃុំស្វាយខ្សាច់ភ្នំខេត្តកំពង់ចាមប្រាជ្ញាថែរក្សាវិហារចំណាស់មួយនៅក្នុងវត្តអំពើវណ្ណារាមសម្រាប់ក្មេងចំនួនក្រោយហើយនៅចុងក្រោយនៃកម្មវិធីផ្សាយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកលានស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តទៅទៀតដូចតទៅនៃរាជការពិស្ដាបាទអាជីវករនិងជាងចម្លាក់ឈើនៅក្នុងស្រុកភ្នំក្រវ៉ាញខេត្តពោធិ៍សាត់កំពុងជួបប្រទះបញ្ហាទីផ្សារពួកគេថាចម្លាក់ឈើមិនសូវជាលក់ដាច់និងត្រូវបង្ខំចិត្តលក់ចេញនៅក្នុងតម្លៃថោកទាំងខាតថ្លៃដើមបណ្ដាលឲ្យពួកគេជំពាក់បំណុលធនាគារកាន់តែច្រើនបញ្ហាទីផ្សារនេះកើតមានតាំងពីមុនថ្ងៃបុណ្យចូលឆ្នាំខ្មែរឆ្នាំ2017រហូតមកទល់នឹងពេលបច្ចុប្បន្ននេះតម្លៃទីផ្សារលក់ចេញនៅមិនទាន់បានងើបឡើងវិញឡើយទេបាទលោកចិនចេតថាមានសេចក្តីរាយការណ៍ពិស្ដារជុំវិញបញ្ហានេះភ្នំក្រវ៉ាញគឺជាស្រុកមួយរបស់ខេត្តពោធិ៍សាត់សម្បូរទៅដោយព្រៃឈើនិងធនធានធម្មជាតិបើធៀបនឹងបណ្ដាស្រុកដទៃនៃខេត្តនេះកសិករនៅអាចរកគល់ឈើធ្នង់បេងនិងប្រភេទឈើខ្លាំផ្សេងទៀតពីលើភ្នំដែលសេសសល់ពីភ្លើងឆេះនិងការកាប់បំផ្លាញរបស់ឈ្មួញទៅកែច្នៃនៅទីរួមស្រុកភ្នំក្រវ៉ាញនិងនៅអមសងខាងផ្លូវឆ្ពោះទៅទីរួមខេត្តពោធិ៍សាត់មានផ្ទះលក់ដូរនិងកែច្នៃឈើមិនតិចជាង100គ្រួសារឡើយកំពុងអង្គុយរៀបចំហូបពងទាកូននៅក្នុងរោងកែច្នៃឈើមួយកន្លែងក្រោយជញ្ជូនឈើរូបកូនដំរីដែលទើបកែច្នៃរួចដាក់ចូលលប់លោកវ៉ាន់សុប៊ុនធាមានប្រសាសន៍ថាសពថ្ងៃរូបលោកនិងកម្មករចំនួន7នាក់ផ្សេងទៀតបានឆ្លាក់ឈើចេញជារូបកូនដំរីរូបអ្នកតាចិននិងវត្ថុដាក់តាំងតាមផ្ទះបានច្រើនគួរសមប៉ុន្តែលោកចំណាយដើមទុនកាន់តែច្រើនលើកម្មករនិងទិញឈើកាន់តែថ្លៃខណៈដែលទីផ្សារមានបញ្ហានេះរូបអត់សូវបានកម្លាយបងហើយឈើយើងវាកាន់តែក្របងដោយលក់អត់បានថ្លៃយើងទៅជីវភាពពួកខ្ញុំវាសត់សោយតាមហ្នឹងបងបើលក់បានថ្លៃទៅជីវភាពពួកខ្ញុំអ្នកឆ្លាក់រូបយ៉ាងទៅអាចជីវភាពក្រាន់ជាងហ្នឹងតិចតួចបានមាននិយាយទៅបាត់ប្រហែលជា 20% បងដោយសារតែរូបហ្នឹងវាអត់បានតម្លៃអញ្ចឹងហើយគ្នាមានទុនតិចតួចគ្នាក៏បោះបង់ទៅរស់ស៊ីទៅប្រទេសក្រៅបងលោកសុនប៊ុនធាបញ្ជាក់ថាចម្លាក់ឈើគ្រប់ប្រភេទលែងសូវលក់ដាច់ហើយលោកត្រូវបង្ខំចាត់លក់ខែប្រហែល 20% ដើម្បីបង្វិលលុយបង់ធនាគារបញ្ហានេះបានធ្វើឲ្យអាជីវករនិងជាងចម្លាក់ក្នុងភូមិដែលមានដើមទុនតិចនិងអ្នកខ្លះជំពាក់លុយគេក្រោយខ្ចីមកធ្វើដើមទិញម៉ាស៊ីនកែច្នៃឈើនិងជួលកម្មករនោះចាប់ផ្ដើមធ្លាក់ខ្លួនទៅស៊ីឈ្នួលគាស់ដំឡូងគេនិងខ្លះត្រូវចេញទៅរកការងារធ្វើនៅប្រទេសជិតខាងចំណែកអាជីវករម្នាក់នៅឃុំលីស្រុកភ្នំក្រវ៉ាញលោកទេនៀតឲ្យដឹងថាការលក់ដូរចម្លាក់ឈើរបស់គ្រួសារលោកគឺពឹងលើដើមទុនផ្ទាល់ខ្លួនជាង3000ដុល្លារនិងខ្ចីលុយពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបន្ថែមចំនួន2000ដុល្លារទៀត
ลอยประหาร 5,000 ดอลลาร์ត្រូវបង្វល់រហូតទើបរយៈពេល 2 ឬ 3 ខែមកនេះលោកត្រូវលក់ខាតច្រើនដើម្បីមានលុយបង្វល់លោកថាបើបញ្ហានេះនៅតែអូសបន្លាយមិនដឹងថាមុខរបររបស់លោកនឹងត្រូវបាត់ទ្វារនៅពេលណានោះទេខ្ញុំលាយអ្នកដែលមានមុខរបរហ្នឹងប្រហែលជា100 គ្រួសារយ៉ាងតូចបាទថានៅភាពតាមពិតដូចគ្នាទាំងអស់ឬសូលោលោតំដូចគ្នាបាទពេលមានទីផ្សារខ្ញុំពិបាកបោកលុយដែរព្រោះឯកាដែលគេទិញចូលទៅចូលមកវាពិបាកក្នុងការគិតដែរ ប៉ុន្តែអាចនឹងយើងរលួយនោះសងធនាគារតាន់ហ្នឹងសល់ចាយខ្លះបាទខ្ញុំបាទចង់សំណូមពរដល់ថាបានក្នុងប្រទេសកម្ពុជាយើងជួយរកទីផ្សារឲ្យប្រជារាស្ត្រយើងផ្នែកខាងលក់ចម្លាក់រូបបាទចម្លាក់រូបមកឲ្យបានមានទីផ្សារផងបាទទាំងអាជីវករនិងអាជ្ញាធរមូលដ្ឋានខ្លះទទួលស្គាល់ថាគុណភាពឈើដែលត្រូវយកទៅកែច្នៃជាគ្រឿងលម្អនិងវត្ថុសម្រាប់គោរពបូជានោះមិនសូវល្អទេដោយសារតែឈើភាគច្រើនជាបំណែកឈើបាក់បែកភ្លើងឆេះន
chong, the chia rup saying saying, thy mean the light and loppy by roy, the chim we pond dollar, time to home rup, thy man pull up chang no. Net rock from Kravang Rob Roy Cruza, compung procop mokro bonny one time, lurking years right from car. Pantai, a chivoko clap man tongue pike mokro bonny stand strong time at long, the poor our chivo peer bobbuk kate let jaw, pin mean pine hair deep sandy. ជំទប់ទី1ឃុំប្រងើលស្រុកភ្នំក្រវែងលោកដួងវិបុលទទួលស្គាល់ថាអ្នកប្រកបមុខរបរចម្លាក់ឈើមានហានិភ័យខ្ពស់ព្រមមុននឹងគេបើកមុខរបរនេះបានអាជីវករឬកសិករត្រូវខ្ចីលុយគេរាប់ពាន់ដុល្លារដើម្បីធ្វើដើមទុនដោយឡែកនៅឃុំប្រងើលរបស់លោកមានអ្នកប្រកបមុខរបរនេះប្រមាណ30គ្រួសារប៉ុណ្ណោះប៉ុន្តែពួកគេភាគច្រើនកំពុងជំពាក់បំណុលគេដោយសារតែអាជីវកម្មនេះ ហើយណាក៏មកទិញគាត់ដែរតើគាត់មកចម្លាក់រូបព្រះរូបអីណាប៉ុន្តែចម្ពោះចម្លាក់ឈើយ៉ាងម៉េចដែរខ្ញុំណាស់ចម្លាក់ឈើវាធ្វើសមត្ថផលបានហើយទីផ្សារវាអត់ទៅមានហើយអញ្ចឹងយើងសម្រាប់ទៅភាពឃុំមិនអាចរកទីផ្សារគាត់បានទេទីភាពអ្នកខ្លាំងគ្នារកស៊ីទៅវាមិនថារីចម្រើនទៅមុខបើយើងធ្លាក់ថយក្រោយគាត់ធ្វើរូបបានហើយបើយើងឈ្មោះវាថាការមកទទួលរូបយកទៅលក់វាអត់ទៅមានហើយម្លាយគាត់ជាទៅធ្វើស្ទុកស្ទុ
บัตรในบัตรเตี้ยสมัยลุกโดลุกโดวิบอลถ้าอัญญาโทษทรอบจอบแปรบกรมเชียงจำละอ้อยปุงรังกลนเพียบนังสะพรนเพียบรูปจำละได้บ้านกายฉนัยดำใบลุกมันไทย ปัญไตตีปซาโลจังอัญญาโทมันอาจช่วยดอสไรเอาไว้บานลายโดยฉะนั้นอาชีวกอหนึ่งเชียงจำละกรุบรูปเรามันต้อรอกมอยโลจังดักลวนไอ้ขณะได้ปวดรอดขนมคมระบอโลได้ประกอบมกระบอนี้กําปงจูประเทศนางปัญหาตีปซาได้โลอาซีเซไรมันอาจแกะต้มประเทศมันตีเป็นในจักรแคมแคดโพซันและไรคำเสียงเกียงดําใบสมการอัฐาติไม่จุ่มเป็นปัญหาตีปซานิบานเตและไทยติดดอกไข่อุสุเพียได้ผมเมียนแดดตัวตูรุสับ จำนายมนตรีวาปทอนังวิจัดสลปะวิ่งอดังทามนตรีกำปงปงรังเลยพนายราชนะบอดในจำละเชอเตียงอ๋อหนูโดยบ้านอันเชิงเชียงจำละเชอเตียงอ๋อเอาโจรวมแวะมันดอมมันดาลมุ้ยแกะต้องหนึ่งราชนะบอดเลยจำละเชอโกบ่มนองในแกะบาดแวะมันดอมมันดาลิคือจ้องบังใจราชนะบอดใบขมายหนึ่งบ่อระเตอบานได้สลาปีกนี้ดำใบงีสรวลอภิเรียหรือครบครองตะไงอนาคต ประเทศไลตี้ในมณฑีวาปทอนังวิจัดสลปะขาดโปรสัตว์โลกรัวสำนังบัญชีธาโรงสับประกำกายชนายเชื้อได้มันรอบมันโจโรงเทอร์อาชีวกรรมโตยโต้แต่เมียนกายชนายพองนังลุโดพองนุเมียนประหามาภัยโรงสับประกำปนดอกโลกธาบุตรีวาปทอนังวิจัดสลปะแกะป้อนแต่ปัญหาราชนาบอดเตจำนายเชื้อได้จีบทโถเทียดามกายชนายนังปัญหาตีปสาวิ้งโลกมันดังลายไอ้คำมวลนี่เมียนและขณะสงครามบกลุ่น เซลล์กมอยทาเยจิโบจิบอลเนี่ยดังทารุจิมละออกแนบเฉยๆนะมีเจนยิสตะกรรมมวยน้ำเนี่ยที่มวยยังจังอัตเรียกบนแนบโบราณเอาเดียเนรศาสตร์คงงงจะได้ติดปีแต่ยังจังมหันติดบาริบวัตรจึงหาเป็นของแนบมวยหน้าแต่บาริบวัตรถ้าบาริบวัตรมันไม่กี่เล็กขนาดสมกอลบ้านล้อ จำละเชิดนังจำละทบเก๋าคือจิมมกระบอสำคัญมวยสำหรับปวดเนื้อแค่ปูสัตว์มันต้อนปิดหม้อเก๋ามันตอนกายชัยการแตกซอดหรือเมียนลำลายไถวัตเมียนจำละเชิดจับดามเมียนโปร่งเปรียบเนื้อสกปรกกระวายเนื้อสกปรกปัญไตเกสังเกตเคยท้าอาชีวกอหรือเจียงจำละดักไอเนื้อบรรโตอาชีวกรรมระบอกลวนบ้านดอสับทั้งไอเพียจรานเมียนดามตนจรานกูซ้ำนังเมียนเจาะลุ่มซ้ำเพรียจันจราน
ក្រុមអាជីវករនិងជាងចម្លាក់ឈើមិនដឹងពីមូលហេតុឬបញ្ហាប្រឈមផ្នែកទីផ្សារនេះច្បាស់លាស់នោះទេប៉ុន្តែពួកគេខ្លះសង្ស័យថាអាចបណ្ដាលមកពីកត្តាសេដ្ឋកិច្ចចម្លាក់ឈើមានកាន់តែច្រើនម្យ៉ាងទៀតអាចបណ្ដាលមកពីស្ថានភាពនយោបាយដែលគេមើលឃើញថាអាចនឹងមានភាពរកម្មរកូច្រើនខណៈដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខិតចិត្តចូលមកដល់នោះ ខ្ញុំបាទចិនជេថាអាស៊ីសេរីពីស្រុកភ្នំក្រវ៉ាញ់ខេត្តពោធិ៍សាត់បាទប្រជាពលរដ្ឋជាច្រើនអ្នករស់នៅជុំវិញវត្តថ្មីក្នុងខេត្តសៀមរាបនាំគ្នាព្រួយបារម្ភខ្លាចមានមនុស្សមកគាស់យកវត្ថុមានតម្លៃនៅក្នុងបរិវេណវត្តយកទៅជួញដូរខុសច្បាប់នៅថ្ងៃណាមួយ ការព្រួយបារម្ភនេះកើតមានបន្ទាប់ពីមានមនុស្សមួយក្រុមបានចូលទៅក្នុងវត្តនោះហើយបញ្ចុះបញ្ចូលគណៈកម្មការអាចារ្យវត្តនិងព្រះសង្ឃសូមជីកកំណប់នៅក្នុងដីយកវត្ថុមានតម្លៃដែលគេដឹងថាមាននៅក្នុងបរិវេណវត្តនោះ គឺជាអ្វីបានលោកហងសាយុទ្ធមានសេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះព្រះសង្ឃដែលគង់នៅវត្តធម្មសារារាមហៅវត្តថ្មីក្នុងភូមិដូនទាវឃុំរលូសនៃស្រុកប្រាសាទបាគងខេត្តសៀមរាបឲ្យដឹងថារយៈពេលជាច្រើនថ្ងៃជាប់ៗគ្នាមកហើយមានជនមិនស្គាល់អត្តសញ្ញាណចំនួន4នាក់តែងមកជួបផ្ទាល់នឹងទូរស័ព្ទទាក់ទងផងដើម្បីសុំគាស់យកវត្ថុមានតម្លៃដែលគេអះអាងថាមានកប់ក្រោមដីនៅក្នុងទីវត្តនោះ ការរំអុកសំគាល់យកកំណប់ក្រោមដីរបស់មនុស្សមួយក្រុមនោះម្ដងហើយម្ដងទៀតបានធ្វើឲ្យព្រះសង្ឃនិងគណៈកម្មការវត្តនោះព្រួយបារម្ភអំពីសុវត្ថិភាពផ្ទាល់ខ្លួនព្រមទាំងភ័យខ្លាចជនទាំងនោះនាំគ្នាមកគម្រាមនឹងគាស់យកវត្ថុដែលពួកគេត្រូវការយកទៅបាត់ដោយគ្មានអាជ្ញាធរណាជួយការពារព្រះគ្រូចៅអធិការវត្តធម្មសារារាមហៅវត្តថ្មីគឺព្រះភិក្ខុទូចសុកច័ន្ទ ព្រះអង្គមានធេរដីកាថាកាលពីសប្តាហ៍មុនមានមនុស្សមួយក្រុមដែលគេប្រាប់ថាមកពីទីក្រុងភ្នំពេញបានចូលមកក្នុងវត្តរបស់ព្រះអង្គហើយសុំធ្វើបុណ្យផ្កាប្រាក់ជនទាំងនោះគ្រាន់តែសុំគណៈកម្មការវត្តធ្វើបុណ្យផ្កាប្រាក់ភ្លាមគឺ3ថ្ងៃក្រោយមកស្រាប់តែនាំគ្នាបើកឡានជាច្រើនគ្រឿងចូលមកក្នុងទីវត្តតែម្ដងហើយយកលុយចំនួន1លានរៀលមកប្រគេនព្រះសង្ឃហើយថានេះជាបច្ច័យបុណ្យផ្កាប្រាក់ ព្រះភិក្ខុទូចសុកច័ន្ទបញ្ជាក់ទៀតថាព្រះអង្គបានសង្ស័យទៅលើសកម្មភាពជនទាំងនោះស្រាប់តែជនម្នាក់ក្នុងចំណោមនោះបានប្រាប់ថាគោលបំណងរបស់ពួកគេគឺមកសុំជីកយកវត្ថុមានតម្លៃនៅក្នុងទីវត្តនេះព្រះគ្រូចៅអធិការវត្តមានធេរដីកាទៀតថាព្រះអង្គបានចំទាស់នឹងការសុំជីកយកកំណប់នេះក៏ប៉ុន្តែជាច្រើនថ្ងៃជាប់ៗគ្នាជននោះនៅតែទូរស័ព្ទមករំអុក ប៉ុន្តែព្រះអង្គមិនដឹងថាវត្ថុមានតម្លៃដែលគេចង់បាននោះជាអ្វីទេមកសួរដែរមកថារបស់នឹងជារបស់អីហើយគាត់ថាមកចង់ដឹងថារបស់នឹងរបស់អីទេបើដឹងថារបស់នឹងជារបស់ដែលមានតម្លៃហើយគេចង់បានលើកខាងហ្នឹងគេអត់បញ្ជាក់ទីតាំងថានៅកន្លែងណាអីកន្លែងណាទេប៉ុន្តែបើតាមមកយល់របស់នឹងវាអាចនៅនឹងក្នុងព្រះវិហារតែគេមិនបានបញ្ជាក់ថានៅចំណុចនេះចំណុចនេះមកលំអុកអាត្មាហើយតើលំអុកគណៈកម្មការអាចារ្យដើម្បីសួរណាដើមតុង ថាតើឯកភាពគ្នាយ៉ាងម៉េចហើយអាស៊ីសេរីបានសួររកលេខទូរស័ព្ធមនុស្សមួយក្រុមដែលព្យាយាមទៅជីកកំណត់ប៉ុន្តែទាំងព្រះសង្ឃនិងប្រជាពលរដ្ឋមិនស្គាល់លេខទូរស័ព្ទជននោះទេដោយគេនិយាយថាជននោះដូរលេខទូរស័ព្ទជាច្រើនពីព្រោះពេលហៅមកម្ដងគេដូរលេខខុសគ្នាទាំងអស់ ប្រជាពលរដ្ឋជាច្រើនអ្នកដែលរស់នៅជុំវិញវត្តធម្មសារារាមហៅវត្តថ្មីបានដឹងរឿងមនុស្សដែលគេមិនធ្លាប់ស្គាល់ចង់ទៅជីកយកកំណប់ក្នុងទីវត្តគឺពួកគេសង្ស័យថាប្រហែលជាក្រុមនោះជាពួកជួញដូរវត្ថុបុរាណ អ្នកភូមិដូនទៀវអ្នកស្រីចៅទូចមានប្រសាសន៍ថាប្តីរបស់អ្នកស្រីគឺជាគណៈកម្មការវត្តថ្មីនោះហើយមនុស្សមួយក្រុមដែលចង់ជីកកំណត់ក៏ធ្លាប់មកជួបប្តីរបស់គាត់ដែរប៉ុន្តែគាត់មិនបានថតរូបមនុស្សទាំងនោះទុក ស្ត្រីដដែលបញ្ជាក់ថាជាច្រើនលើកមនុស្សមួយក្រុមនោះតែងទូរស័ព្ទមកចរចាជាមួយប្តីរបស់គាត់ដោយគេប្រាប់ថាគេមានឋានៈផ្កាយ2ប៉ុន្តែមិនដឹងគេធ្វើអ្វីទេក៏ចេះតែខលមកគ្រួសារខ្ញុំគ្រួសារខ្ញុំថាអត់ពាក់ពន្ធទេក៏គាត់ចេះតែខលមកថាគាត់ចង់បានទៅគ្រួសារខ្ញុំថាបើសិនជានៅតែតិចទេគាត់មិនទទួលនៅសំណពោនេះទេទៅគាត់ថាបើសិនជាអ្នកឯងមិនអោយក៏គេនៅតែយោអោយក៏គេយោមិនអោយក៏គេយោបងប្អូនខាងតាពាំ
ยุบเกมันเฮียนมาเต้เกคลายกระดับกำเพลิงปลวกเก็บก
ខ្ញុំអត់ធ្វើឈ្មោះទេអ្នកភូមិតប្រាក់នៃឃុំមានជ័យម្នាក់ទៀតដែលចេញចូលវត្តជាញឹកញាប់អ្នកស្រីចៅថាវមានប្រសាសន៍ថាគាត់មានការព្រួយបារម្ភខ្លាចក្រុមអ្នករកស៊ីជួញដូរវត្ថុបុរាណមកគម្រាមកំហែងកោះយកវត្ថុមានតម្លៃដែលមានកប់នៅក្នុងទីវត្តនោះនៅពេលណាមួយ ស្ត្រីដដែលបញ្ជាក់ថាតាំងពីមានមនុស្សចម្លាយចូលមកសុំគាស់កំណប់ក្នុងទីវត្តគឺគាត់ភ័យខ្លាចបាត់បង់វត្ថុមានតម្លៃនិងវត្ថុបុរាណទាំងឡាយហើយគាត់ខំយកភ្លេងពិណពាទ្យទៅបែបបន់បួងសួងនៅត្រង់ព្រះវិហារនៃវត្តនោះផងអ្នកស្រីចៅថាវបញ្ជាក់ថាអ្វីត្បិតតែរូបគាត់ជាប្រជាពលរដ្ឋក្រីក្រប៉ុន្តែគាត់ស្រឡាញ់វត្ថុបុរាណដែលជាគេតំណែលដូនតាណាស់ ហើយប្រសិនបើក្នុងវត្តនេះមានកំណប់វត្ថុបុរាណមែនបើទោះបីជាជននោះឲ្យលុយប៉ុន្មានម៉ឺនដុល្លារសម្រាប់ទិញទឹកចិត្តក៏ដោយក៏អ្នកភូមិដោយគាត់មិនលក់សម្បត្តិជាតិទេបានឲ្យត្រួតត្រងទៀតបើអស់វត្ថុបុរាណនៅក្នុងវត្តហើយដូច្នេះខ្ញុំជាប្រជានារីអបាសក់អបាសិកានៅក្នុងវត្តធម្មសារារាមនេះដាច់ខាតមិនឲ្យទោះបីនេះឯងយកអុយមកគម្រាមក៏ដោយគឺអត់សុខចិត្តជាដាច់ខាតសូស្រាប់តស៊ូខ្ញុំខ្វល់ខ្ញុំពិបាកចិត
ព្រះសង្ឃនិងប្រជាពលរដ្ឋអំពាវនាវឲ្យអាជ្ញាធរឃុំរលួសព្រមទាំងសមត្ថកិច្ចមានប៉ូលីសនិងកងរាជអាវុធហត្ថជាដើមជួយបញ្ជូនកម្លាំងទៅឃ្លាំមើលសកម្មភាពអ្នកដែលប៉ុនប៉ងជីវិតធម៌មានតម្លៃនៅក្នុងទីវត្តនោះផង អធិការនគរបាលស្រុកប្រាសាទបាគងលោកមិនចន្ទាមានប្រសាសន៍ថាជំនវិញរឿងដែលថាមានអ្នកចង់ទៅគាស់កំណប់នៅក្នុងទីវត្តថ្មីនោះគឺលោកគ្រាន់តែបានទទួលព័ត៌មានជាច្រើនថ្ងៃមកហើយក៏ប៉ុន្តែវាមិនទាន់ឃើញលេចចេញជាសកម្មភាពពិតណាមួយនៅឡើយទេលោកហាក់មិនជឿថាសម័យនេះទៅហើយនៅមានមនុស្សដើររកវត្ថុបុរាណយកទៅជួញដូរទៀតគឺវាហួសសម័យកាលទៅហើយខ្ញុំប្រាប់លោកគ្រូមកប្រាប់ប៉ុស្ហើយគាត់ថាឲ្យមើលមានអីកាក់តងឬ
ខ្ញុំមិនដឹងថានៅក្នុងបរិវេណនៃវត្តនោះនៅមានសេសសល់វត្ថុបុរាណអ្វីខ្លះនោះទេខ្ញុំថងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បាទពុទ្ធបរិស័ទព្រមទាំងប្រជើអធិការវត្តអំពរវណ្ណារាមហើយវត្តស្វាយសាច់ភ្នំស្ថិតនៅក្នុងឃុំស្វាយសាច់ភ្នំស្រុកសីហន្ធោខេត្តកំពង់ចាមបានប្រញ្ញាថានឹងប្រឹងប្រែងថែរក្សាវិហារចំណាស់ដែលមានអាយុកាលជាង100ឆ្នាំឲ្យនៅគង់វង្សសម្រាប់ក្មេងជំនាន់ក្រោយការលើកឡើងបែបនេះនៅក្រោយពេលដែលក្រសួងវប្បធម៌និងវិចិត្រសិល្បៈសម្ដេចដាក់បញ្ចូលព្រះវិហារចំណាស់មួយនៅក្នុងវត្តនេះជាសម្បត្តិបេតិកភណ្ឌរបស់
ទូទៅសម្រាប់ចំណោះជើងវត្តអំពើវណ្ណរាមហៅវត្តស្វាយសិទ្ធិភ្នំឃុំស្វាយសិទ្ធិភ្នំចាត់ទុកព្រះវិហារចំណាស់ដែលមានអាយុកាលជាង100ឆ្នាំនៅក្នុងវត្តនេះថាជាសម្បត្តិប្រវត្តិសាស្ត្រនិងជាចំណែកនៃសម្បត្តិរបស់ជាតិព្រះវិហារដែលមានរចនាបថខ្មែរសម័យបុរាណហើយសសរវិហារធ្វើឡើងអំពីឈើធំធំប្រក់ក្បឿងនិងមានគំនូផ្សេងៗនៅលើជញ្ជាំងនិងសសរហើយមានគំនូខ្លះជាប្រភេទគំនូដ៏កម្រទៀតផង អាចារ្យវត្តស្វាយសិទ្ធិភ្នំលោកអឹមអឿមានប្រសាសន៍ថាពុទ្ធបរិស័ទចំណោះជើងវត្តភិជ្រានរាជរាយក្រោយពេលក្រសួងវប្បធម៌និងវិចិត្រសិល្បៈយកចិត្តទុកដាក់ការពារនិងអភិរក្សព្រះវិហារចំណាស់នៅក្នុងវត្តអារាមមួយនេះពីព្រោះស្របតាមការទៀមទារបស់ប្រព័ន្ធនិងព្រះចៅអធិការវត្តដែលចង់រក្សាទុកកេរដំណែលព្រះវិហារបុរាណនេះ ผมมือเตอร์เคยจะประเวณนี้เจียสนาได้บกเปียบรอปีบรานหมอกปีโดนตามมากองยืมหมอกอาจจำนอนนู้นเด็กยมจารนาเมื่อเตอร์เคยทาการประเวณนี้มันต้อนเหมือนเครื่องจักรเดียกันนอกมาคือเทือกกำลังสดสะอาดมาบ้านเกียร์ทางสนายกระทรวงวัฒนธรรมก็จะมอบอภิรักษ์ยมสบายชนะมาบ้านจัดได้สะอาดที่โจร่วมอภิรักษ์ตกประเวณนี้เจียสนาได้บกเปียบรอต่อเรื่องเตอร์ មន្ត្រីជំនាញនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់ថាព្រះវិហារវត្តអំពើវណ្ណរាមហៅវត្តស្វាយសិទ្ធិភ្នំត្រូវបានកសាងឡើងកាលពីដើមសតវត្សរ៍ទី20ពលគឺនៅឆ្នាំ1905នៅក្នុងសម័យអាណាព្យាបាលបារាំងព្រះវិហារនិងទីវត្តស្វាយសិទ្ធិភ្នំត្រូវបានខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈសម្រេចដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌរបស់ជាតិកាលពីឆ្នាំ2014
ដែលត្រូវថែរក្សានិងអភិរក្សទុកជាសម្បត្តិរបស់ជាតិក្រោយពេលមានភាពចម្រុងចម្រាស់ពីព្រោះមានមនុស្សមួយក្រុមតូចទៀមទីឲ្យរស់រើសំណង់បុរាណនេះដើម្បីយកទីតាំងកសាងព្រះវិហារថ្មីប៉ុន្តែមានពលរដ្ឋមួយចំនួនធំព្រមទាំងប្រជាអធិការវត្តនិងអាជ្ញាធរឃុំជំទាស់ចំពោះគំនិតចង់រស់រើនេះ ប្រធានគណៈកម្មការវត្តស្វាយទឹកភ្នំលោកនាងម៉ាក់មានប្រសាសន៍ថាព្រះវិហារចំណាស់បែបនេះគឺជាសម្បត្តិប្រវត្តិសាស្ត្រនិងជាមរតកបុរាណរបស់ជាតិសម្រាប់ក្មេងជំនាន់ក្រោយលោកត្រេកអរក្រោយពេលខាងក្រសួងពាក់ព័ន្ធសម្រេចអភិរក្សព្រះវិហារបុរាណនេះនិងបានបញ្ជូនមន្ត្រីជំនាញមកពិនិត្យព្រមទាំងសម្រេចជួសជុលសំណង់បុព្វបុរសពីសម័យដើមទៀតផង ពួកខ្ញុំនឹងយល់ឃើញថាពាហិនេះវាមានវ័យចំណាស់អាយុកាជាង20ឆ្នាំហើយយោងទៅតាមច្បាប់ចេញពីសភាមកថាសំណងណាដែលមានអាយុកាជាង50ឆ្នាំនេះគឺដើម្បីរក្សាទុកឲ្យមានពីណារុះរើបាននេះបានទីពួកខ្ញុំនឹងសូមយកពាហិនឹងទៅចុះបញ្ជីជាចូលជាបេតិកភណ្ឌជាតិ កាលពីថ្ងៃទី8ឧសភាឆ្នាំ2017ដំណាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តស្វាយសាច់ភ្នំនិងអាជ្ញាធរមូលដ្ឋានផងបានរៀបចំពិធីក្រុងពីលីដើម្បីសូមម្ចាស់ទឹកម្ចាស់ដីនិងបារមីវត្ថុស័ក្តិសិទ្ធិមុនចាប់ផ្ដើមដំណើរការជួសជុលព្រះវិហារបុរាណមួយនេះមន្ត្រីបច្ចេកទេសនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកច័ន្ទវិថារងមានប្រសាសន៍ថាគម្រោងជួសជុលព្រះវិហារនៅវត្តស្វាយ
มพร้อมแต่งจุ๊จูดมโบตรองภายในคลาดได้ทุลีกันลองมกนั่งสมอาดกลุ่มนู้ชิดันลูกมันจะทาประเภทสำนองแบบนี้คือเชี่ยสำนองแบบกลุ่มร้อปีโปรมีนติดตัวนะในประเทศกัมพูชีในเป๊ปปัจจุบันลูกไอ้ดังติดทาสำนองแปลวิเฮนิตตัวอธิปอลปีวอดมหาเลียบขนงสกกสุตันคาดกลุ่มปงจันบอลไทม์ปีนี้จริงจังแปลวิเฮจักคือเชื่อทาก่อสร้างปีเชอปัญไตตะบันเข้าคาดให้ก่อสร้างทำไมปีสิมองลังเว้นในชนะมาปอนประมวลร้อยมาภัยปรามจุดไหนกลุ่มนู้นในเลือจินเจียงเว้นกู้ในชนะมาปอนประมวลร้อยห้าสับประมวยจับกระดองคลางอย่างเก๋คือในเลือสะซ้อในเลือทนมได้เชี่ยกลุ่มนู้ประเภทกลมร้อได้เยื่อมันซอตกตังปิดดามสัตว์ตีมาภัยจะให้เดือดยื่อเมื่อในขนมศิลาจะรักได้เกิดเซนนั่งอาซอจะรักได้เกิดเซนในเลือสะซ้อนะมาหาเชี่ยมาปอนมาหาปอนประมวลร้อยดับมวยบ่าหายเต้าไปเฮนั่งซองแล้วนั่งไปมาปอนประมวลร้อยปรามจึงมันเลยเคยมาวางเกิดจับแรงเธอตะซ้อเลียบมาเรียบตัดตัดเมียงมนตรีจุนีนได้เมื่อขึ้นท่าชันแต่อรบกระซ่วงนั่งชันแต่อรบปวรในคุมสไฟใส่ถนนคือจ้องและซาสมบัติโดนตาตกสำหรับขมิ้นจุนนอนคร้อยโดยขณีบะยังและพุ่มพิชรานบันยุลลำปีดำไหลสมนองโบราณขมายรุ่ยเตหอยปีพรัวปูกวาดบันคัดคำกาปีนั่งเฟื่องสมนาเตยกระซ่วงสมจ้องมินจีจีสมบัติเปะเตกับพ่อนรบจีนสกรรมพิบตังนี้อาจจับตกท่าจีกลุ่มรู้ดลอสำหรับปวรในดมันเซนได้ยังอาถาการโจรมปีเนี่ยใจกิเต้ให้นั่งเนี่ยสร้างหนักภูมิไว้บ่าเมียนเนี่ยสร้างหนักภูมิไทยตัวอันเต้สบายสำนองไว้ได้เมียนและกระดาบรมร้านเมืองบัดบังให้ยันเถิดจำท่าสำนองนั่งเหม็นปุ่นเนี่ยพนมปิงปุ่นขยมปุ่นไอเนี่ยใจกิเต้ทั้งเนี่ยเฟื่อยคือเนี่ยสกัดโดนตากอดได้จีเนี่ยเฟื่องนั่งจังบักยังสบายเจ็ดได้กอดไทยสมบัติโดนตาปรากฏประจายอธิการวอดไฟใส่พนมประดาจกุลอมุนเทือนเมียนเทระดีกาถาสถานภาพในครั้งวัดปัจจุบันมีลักษณะล้อประสาจึงเปลี่ยนหมุนโดยสาขากระทรวงวัฒนธรรมนักวิจารณ์ศิลปะพร้อมแต่งกระทรวงธรรมการหนังศาสนาบ้านตัวสกอร์หนังจงบัญชีตีวัดอารามมวยนิจีสมบัติเปเตกับพ่อนรบจีนประองปัญญาทานหนังสหการจิมวยกระทรวงแปะป้อนคณะกรรมการจาวัดหนังประเชียร์ประวัติดำใบร่วมจำหน่ายกาปีหนังอภิรักษ์สมนองโบราณขมายมวยนิอ่อยในกงวงสำหรับขมิ้นจำนวนไกลนั่งกระสุนก็เพื่อยังมัดยืงดอกเนี้ยเพื่อตามกระสุนกาปีต้องออกนี่รุมเมื่อเนี่ยเท่าแดนใดพองหลังกระดาษกรรมกาจาวัดถากาดมือกระสุนโดยประมันกระสุนจอมมอดเพื่อเจ็บที่บวงสวงสมเพื่อการช่วยเหลือเนาะเออเลิกเคยสลับประมันยังจังกาปีอาคารบ้านมันเอาชวนนามเนี้ยมองบําบัดบําพลายปะปอดอลวัดเท่านั้นบานติวัดไฟใส่พนุมันตรำตาจีตีวรารามดันเนียนไว้จุ่มนักปนอเตปนใต้ปวดมวยจุ่มนวลจัดตกทาจีตีกันหลายสะสันให้ปุกอดตายนอนขณีเตบวงสูงสมศิกรได้สอกจุ่มร้านติดแซ่ในขนมกาปิธีบอลจีดทมทมมาดองมาดองฉีดดันเอาไว้ได้ติดแซ่จึงนี้จะเตียนนู่นในขนมคุ้มไฟใส่พนุดันเนียนพุ่มจุ่มนวลบุญนังเมียนปวดจัดมวยเมินเนี่ยเกิดจิกรูซาจึงมวยปอนกรูซาคือเมียนใต้วัดไฟใส่พนุมวยปนอสำหรับปุตบอร์ซัตเตอร์กุรุบโบจีตามใบประพุทธศาสนาขยมบาทโสดสกปรัตนาสีสไรปีสรกสไรสันทอกแฮดกุมพงจาน
បាទលោកលានកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនប្រសិនបាទលោកលានចង់ទស្សនាវីដេអូនិងសេចក្តីរាយការណ៍ព្រមទាំងនីតិផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងខ្ញុំសូមលោកលានចូលទៅកាន់គេហទំព័ររបស់វិទ្យុអេស៊ីស្រី www.rfa.org/khmer.youtube.com/rfa/khmer-video ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន facebook.com/rfa-cambodia បាទសូមអរគុណ ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ គណៈបាសង្គ្រោះជាតិប្រកាសថាខ្លួនអាចគ្រប់គ្រងដំណែងជាមេឃុំនឹងចៅសង្កាត់បានរហូតដល់600ឃុំសង្កាត់នេះបោះផ្អែកទៅលើលទ្ធផលក្រៅផ្លូវការដែលគណៈបកនេះប្រមូលបានទោះយ៉ាងនេះក្តីលទ្ធផលផ្លូវការពីគណៈកម្មាធិការជ្រើសរើសប្រចាំការបោះឆ្នោតនៅបន្តប្រកាសឲ្យដឹងជាសាធារណៈឡើយកាលពីយប់ថ្ងៃទី4ខែមិថុនាមន្ត្រីដែលនាំពាក្យគណៈបកសង្គ្រោះជាតិចាត់ទុកថាបរិយាកាសនយោបាយសម្រាប់ការបោះឆ្នោតលើកនេះមានភាពអាក្
ការកម្រាមសម្លាប់ការគៀបសង្កត់មកលើគណៈបកសង្គ្រោះជាតិតាំងពីឆ្នាំ2009មកម្លេះជាមួយគ្នានេះប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋក៏មិនបានគោរពតាមការណែនាំរបស់គូចបនោះទេក៏ប៉ុន្តែអង្គការតម្លាភាពកម្ពុជាបានវិដំឡៃដំណើរការនៃការបោះឆ្នោតក្រុមសាគមសង្កាត់អាណត្តិទី4នេះថាប្រព្រឹត្តទៅដោយរលូនគ្មានអំពើហិង្សាឬការបំផិតបំភ័យធំដំឡើយ ហើយមន្ត្រីការិយាល័យបោះឆ្នោតបានគោរពតាមបទបញ្ជានិងនីតិវិធីយ៉ាងខ្ជាប់ខ្ជួនការវិដំឡៃនេះធ្វើឡើងតាមរយៈសេចក្តីប្រកាសព័ត៌មាននិងការថ្លែងរបស់លោកព្រៀបកលដែលជានាយកប្រតិបត្តិនៃអង្គការតម្លាភាពកម្ពុជាកាលពីយប់ថ្ងៃទី4ខែមិថុនា មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃបញ្ជាក់ថាការមិនអោយប្រជាពលរដ្ឋបាននៅក្បែរការិយាល័យរបស់សិលឹកឆ្នោតនោះគឺដោយសារតែមានសំណុំពរពីប្រធានគណៈកម្មការរៀបចំការបោះឆ្នោតដែលបារម្ភអំពីរឿងសំណាប់ធ្នាប់ទោះបីយ៉ាងណាក្តីពលរដ្ឋមួយចំនួនអះអាងថាពួកគាត់មិនបានបង្កការរំខានឬធ្វើឲ្យប៉ះពាល់ដល់ដំណើរការរបស់សិលឹកឆ្នោតនោះទេពលគឺគ្រាន់តែចង់សង្កេតមើលដំណើរការរបស់សិលឹកឆ្នោតតែប៉ុណ្ណោះ បាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកដានៀងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លេលឡើយខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនឹងទទួលទូអសីសេរីសូមអរគុណនិងសូមជម្រាបលា Vichu Azizarei Psai Tam Riyak Rolok Thiet Akak Klay Rưu Short Wave Tam Komrat Nâng Kompuh Doi To Tờ Nì Phê Prat Chappi Maung Pram Kan Lah Đoan Maung Pramui Kan Lah Maung Nơi Campuchia Luk Nen Nhiêng Ách Đạp Vichu Azizarei Tam Riyak Rolok Thiet Akak Klay Mùi Mơn Bay Quán Pram Piroi Sai Sập Kilo Hớt Sma Nâng Kompuh Mập Hay Pi Mai Phê Yuk Chappi Maung Pram Pi Kan Lah Đoan Maung Pram Bay Kan Lah Tam Riyak Rolok Thiet Akak Klay www.rfa.org/khmer.ក្រៅពីនេះលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer.video ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer.video សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតាមហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតគ្រប់ពេលវេលា